យថាថ្នាំហ្នឹងធំក្លិនខ្លាំងម៉េះបង បាទ អូយខ្ញុំខ្ញុំឆោនដល់ចិត្តឡើងឡើងចង់ឈួលហ៎ ព្រោះអ្នកចាញ់ចាញ់ក្លិនពុល អញ្ចឹងមានន័យថារាល់ដងបាញ់ថ្នាំដោយសារតែចាញ់ក្លិនហ្នឹងមិនដឹងបានបានបានគាត់រៀងវិលមុខរៀងអីចឹង បាទ មិនមែនដោយសារតែអាថ្នាំថ្នាំជក់ហ្នឹងឯណោះ អត់ទេ ពុលពុលដោយសារតែថ្នាំហ្នឹងឯង អាថ្នាំជក់ហ្នឹងផង ពុលទាំងថ្នាំជក់ហ្នឹងផងពុលទាំងអាថ្នាំបាញ់ហ្នឹងផង បាទអ្នកចាញ់ចាញ់ក្លិនអួតពុលដូចយើងជិះឡានពុលចឹង អូធំក្លិនវាខ្លាំងហ្មងហើយអាចត្រដែរពុលអត់ ខ្ញុំអត់អីទេ អត់ដែរពុលទេណោះ បាទ អ្នកនៅក្នុងចំណោមយើងមានអ្នកពុលអត់ អត់ អត់អីទេណោះ បាទអត់អី អឺធំក្លិនខ្លាំងហ្មងណា បាទបាទ ខ្ញុំខ្ញុំខ្លាចពុលដល់អញ្ចឹងខ្ញុំចូលក្នុងឡាន បាទចូលនេះពុលហើយ OK អរគុណច្រើនបង បាទអរគុណច្រើន អឺអាហ្នឹងគេគេកាត់ធ្វើអីបងផ្កាថ្នាំហ្នឹង កាត់ដើម្បីឲ្យវាលឹកចាស់គ្រូ ដើម្បីឲ្យស្លឹកវាចាស់ បាទ អ វាលឹកវាធំ អកាត់ចឹងទៅកុំឲ្យវាលាស់ឡើងទៅលើទៀតហ៎ បាទ អឺ ដល់ពេលអឺកាត់ទៅវាផ្នែកផ្នែក កាហ្នឹងធំក្លិនអត់ អត់ធំទេប៉ុន្តែវាស្អប់ដាច់ ស្អិតដែរហ៎ បាទគឺមានគ្រូ អចាំកាច់ហើយចាំយកមកឲ្យខ្ញុំមកមកបាច់ហ្នឹងហ៎ យកផ្កាថ្នាំជក់យកទៅដាក់តាំងចូលទៀត ពន្លឺពណ៌មាសរះលើជើងមេឃស្រុកគេពន្លឺពណ៌មា